អាយ៉ាមេហួងអាយលើកឲ្យមេហួងទូកក៏ប្រវាចាប់ឲ្យអើយបាទរកជំរាបសួរបងប្អូនប្រិមិត្តដែលនិយមនឹងស្នេហាវិស័យកីឡាបាល់ទះបងប្អូនបាទស្វាគមន៍មកកាន់ YouTube ផងដែរបាទក៏ដូចជា Page បាទ Channel បាទ YouTube យុះពិសេសបងប្អូនបាទ Page បាទ UI 75ដងបាទសម្រាប់ការប្រកួតថ្ងៃនេះបាទពេញសាច់3ស្មើបាទរវាងឥន្ទ្រីវិឃាតឌុបាទធីមេងហួងបាទជួបជាមួយនឹងបាទ Two Brother បាទអូជុំយ៉ាបាទមកក្រមក្រមមករើតកាមេរ៉ាមកយុនបាទ Two Brother យុនរាជបាទហើយនឹងយ៉ាណូបាទថ្ងៃនេះបាទធ្វើការប្រកួត3ស្មើបាទជាមួយនឹងបាទស្មាត់ឌុកមេងហួងបាទហើយនឹងប៉ាសេបាទសេវាដូងបងបាទចេញពីឌុកអីយ៉ាបាទចូលថ្នោយុនយ៉ាណូលើកឲ្យរាជអូយបាទស្វែងបានវិញអឺចាក់អូយចាក់មុខលើហើយបារាជរាជនេះល្អមែនតើបារហាណាមកក្របនេះរហាមែនតើបាទសិនជាបណ្ដោយនេះគឺបន្ទុបានមកខាងបាទបើស្មាត់ឌុកទៅហើយបងប្អូនបាទមកក្របនេះបាទវាយកាត់ពីបារាជល្អមែនតើបាទសេវាពីយុនបងប្អូនបាទអាយ៉ាបើចូលថ្នាក់ឌុកលើកឲ្យមេញហួជាប់បាំងណែនម្ដងមកក្របនេះបាទជាប់បាំងទៅហើយបាទបន្ទុកមួយបានទៅខាង Two Brother បាទរៀងហើយនឹងយុទ្ធពលបាទល្អមែនតើអូយបាទគូនេះបាទមិនងាយនឹងប៉ះគ្នាទេបងប្អូនបាទមិនងាយប៉ះគ្នាទេបាទប៉ះគ្នាប្អើលតារាងហើយបាទបងប្អូនអាចជ្រុំទស្សនាមកច្រើនកកកមែនតើបាទសម្រាប់គូ3ស្មើពេញសាច់លំដាប់ស្រុកខ្មែរសេវាពីយុទ្ធមកក្របនេះបាទចូលត្រកឌុកឌុកក៏ប្រវាចាប់ហើយអូយយ៉ាណូកិច្ចពេញតារាងបងបាទអូយមកក្របនេះកាច់មែនតើមកពីមេងហួងមេងហួងនេះល្អណាស់បងប្អូនបាទល្អណាស់បាទសេវាពីឌុកបងប្អូនបាទជូត្រារីបាល់នេះលើកឲ្យយុនយុនត្រាវាក្លីអាយ៉ាសវេបានវិញឌុកឆ្កឹះអាយ៉ាស៊ីទេយុនអូយ
សង់តង់គ្នាល្អមែនតើមកយុនរាជបាទសាក់សំបាទធូប្រាដឺនេះបងប្អូនមកឆ្វេងស្ដាំស៊ីនបាទស៊ីនសុទ្ធតែម្ដងបាទល្អណាស់បងប្អូនបាទគូនេះបាទពិតជាជក់ចិត្តបាទធ្វើឲ្យបងប្អូនមិនខកបំណងនៅក្នុងការទស្សនាមែនតើបងប្អូនបាទគូនេះបាទបន្ទុកមួយបានទៅខាងយុនរាជបាទបាទលើសេវាពីយុនចូលធរមេងហួងលើកអីមេងហួងបោះអាយយយសវេបានវិញយុនអូយយុននេះល្អមែនតើបងប្អូនបាទបន្ទុកឡើង2អូយបាទសវេល្អណាស់បងប្អូនបាយ៉ាណូបាទចាក់វៃឆានេះល្អណាស់2ទល់នឹង0បងប្អូនបាទល្អមែនតើបាទការប្រកួតនេះបាទស្ដេចអន្ទ្រីងឯនេះបាទជួបជាមួយនឹងធូប្រាដឺពិតជាបាទសាក់សំបងប្អូនបាទគូនេះបាទសេវាពីយុនអូយបាទចូលត្រកចាក់ទៅក្រោយហើយលើកឲ្យមេងហួងមេងហួងបាទលើបាំងរាជសុទ្ធតែម្ដងបងបាទលើបាំងរាជបាទយើងមកលើទស្សនាការប្រកួតជាបន្តបងបាទសវិលលោតចេញពីឌុកហើយយកបញ្ចូលថ្នាក់រាជបាទលើកឲ្យរាជអូបាទលោកនាងបងប្អូនរីទស្សនាការប្រកួតជាបន្តបាទបន្ទុក2បានទៅខាងធូប្រាដឺបាទសេវាពីយុនមកគ្រាប់ទៀតតាក់ប្លេបាត់ទៅហើយបាទពីយុនលបាល់ចេញក្រៅបងប្អូនបាទសេវាដូចេញពីបាទសមត្ថយុនបងប្អូនបាទបន្ទុក2ទល់នឹង0បាទសេវាពីយុនចូលត្រាមេញហួងអាយយ៉ាមេងហួងអូយធ្ងន់ធ្ងន់ណាស់មកមេងហួងមកប្រអប់ដៃធ្ងន់ធ្ងន់ណាស់បើកាចណាស់មេងហួងមកក្របមកក្របបើលេងធ្ងន់ធ្ងន់ហើយបើលើទស្សនាបន្តមកបាទឌូកបាទចូលថ្នាក់យន្តល្អមែនតើបាទលើកឲ្យយន្តត្រាវាចេញក្រៅអូយល្អមែនតែមកគ្រាប់នេះបើលើបន្ទុបានមួយមកខាងឌុកបាទមួយទល់នឹង2បងបាទបាទឌុកហើយនឹងមេងវងបាទលើយកបន្ទុបពីវាយទៀតពីទៀតនេះបាទបើលើទស្សនាបន្តបងប្អូនបាទសេវាដូចេញពីសមត្ថយន្តមកគ្រាប់ទៀតហើយបាទបន្ទុ2ទល់1អាយយយបាទចូលត្រាមេងវងស៊ីបាត់ទៅហើយអូយបាទមកគ្រាប់នេះបាទយុនស៊ីសេវាតម្រងបងបាទបន្ទុក3បាទ3ទល់នឹង1បងបាទ3ទល់1បាទឡានេះបងបាទរីរីទស្សនាការប្រកួតជាបន្តបាទសេវាពីសមត្ថយុនមកគ្រាប់ទៀតយុនប៉ាត់ប្លេបាត់ទៅហើយបាទឡានទស្សនាបន្តបងបាទសេវាពីបាទសមត្ថឌូអាយយ៉ាបាជោធនៈយុនល្អមែនតើបាទលើកឲ្យយុនត្រាវាក្លៃមកគ្រាប់ទៀតបាទបាំងអត់ជាប់ទេបងបាទបាំងយុនជាប់ទេបាទមេងហួងបាទឥឡូវបន្ទុកទៅនេះបាទទស្សនាបន្តបងបាទសេវាពីយុនតាក់ប្លេបាត់ហើយឥឡូវយុនបន្តលនេះទេពីវាយចេញពីស្រីទៅទូបាទជំនួសទៅខ្លួនណាឥឡូវសេវាពីឌូបងបាទជោធនៈរីកបាទលើករាជរាជបបអូ
អូយបាទប្រអប់ល្អមែនតើបាទប្រអប់បាទប្រអប់ច្បាស់ណាបាទសមរេចបាទសេវាពីស្មាត់យន្តមកចូលថ្នាក់ដុកបាទលើកឲ្យមេហួងអូយមេហួងនេះអុកធ្ងន់ធ្ងន់ណាស់បងប្អូនបាទអូយលយលយយ៉ាងនេះបាទមេហួងលេងធ្ងន់ធ្ងន់ជាងដុកបងប្អូនបាទធ្ងន់មែនតែនអូយមេហួងបាទយើងមកទៅទៅបងប្អូនព្រឹកតាជុំសៀឡាមដាក់ទៅរៀងវិវ័យអាយយ៉ាបាស៊ីសេវាបាត់ទៅហើយបាទឌុកមកក្របនេះស៊ីសេវាបាត់ហើយបាទលើបន្ទុក2ទល់នឹង3មុនបាទ2ទល់នឹង3បាទល្អមែនតើបាទឌុកបាទឌុកស៊ីសេវាវិញបាត់ទៅហើយបាទប្រឡោះកដាលបាទលានេះបងមករីរីទស្សនាការប្រកួតជាបន្តបាទបន្ទុក2ទល់នឹង3បាទ2ឌុកអាយយ៉ាបាចូលត្រយុនបាទលើកឲ្យយុននោះអូយបាទយុននេះល្អមែនតើបងបាទលើបាល់ដោមកមកសេវាពីយុនចូលថ្នាក់មេញហួងបាទលើកឲ្យមេញហួងមេញហួងនេះល្អណាស់បងប្អូនបាទល្អមែនតើបាទមិនសរសើរមិនបានទេបាទរៀបបាំងអត់ជាប់ទេបាទវាយទៅលើបាំងរៀបសុទ្ធតែម្ដងបាទលើកឡងឡងទៀតវាវាយបាទបែកមេជើងមកប៉ះសេះបាទសេវាពីឌុកទៅវិញចេញទៅក្រៅបាត់ទៅហើយបាទពីឌុកបងប្អូនបាទឥឡូវទស្សនាបន្តបងប្អូនបាទសេវាពីយុនមកមករាប់ទៀតបាទបាល់ដោបន្ទុក3ទល់នឹង2ចូលថ្នាក់មេញហួងបាល់នេះឲ្យឌុកឌុកអូយឌុកនេះមកក្របនេះបាទសម្រាប់គូនេះបាទដាច់ទៅដាច់មកដូចគ្នាបងប្អូនបាទគូនេះបាទគូលំដាប់ស្រុកខ្មែរបងប្អូនបាទទស្សនាបន្តបាទសេវាពីឌុកអាយ៉ាណូលើកឲ្យរៀបរៀបបោះនោះបាទសវេបានមេហួងបាទបន្ទុឡើង3ស្មើមុនបាទ3ស្មើមកលើទស្សនាការប្រកួតជាបន្តមុនបាទសេវាពីឌុកចូលត្រយុនអាយ៉ាស៊ីបាត់ទៅហើយមកលើបន្ទុ4បានមកខាងអត្រីវិខិតឌុកមុនបាទ4ទល់នឹង3មកលើឌុកបារីរីទស្សនាការប្រកួតជាបន្តមុនបាទសេវាពីអន្ត្រីវិខិតឌុកមកក្របទៀតបាទបន្ទុក4ហើយខាងអន្ត្រីបាទ4ទៅមកក្របទៀតតាក់ប្លេបាត់ទៅហើយបាទទស្សនាជាបន្តមុនបាទសេវាពីបាទសមត្ថយន្តត្រឡប់មកវិញយន្តប៉ាត់ប្លេបាត់ទៅហើយបាទយន្តបាទជិះពូគេហើយបាទសេឡាមេ1ឥឡូវទស្សនាបន្តមកបាទសេវាពីឌុកហើយចូលត្រយុនល្អមែនតើលើកឲ្យយុនត្រាវាមកក្របទៀតពីលើបាំងបាទពីលើបាំងមេញហួងឥឡូវទស្សនាបន្តមកបាទសេវាពីបាទយុនចូលត្រឌុកល្អមែនតើលើកឲ្យមេញហួងមេញហួងបាទពីលើបាំងរាជទៀតហើយអូយបាទមេញហួងនេះបាទមេញហួងនេះកាចមែនតើបងបាទបាទលេងធ្ងន់ធ្ងន់ហើយបាទមេញហួងបាទមេញហួងហ្នឹងមិនមែនបាទជាកីឡាករបាទលេងតែនៅក្នុងស្រុកទេបងបាទលេងឆ្លងស្រុកទៀតបាទទើបតែត្រឡប់មកពីខាងវៀតណាមបាទប្រកួតនៅវៀតណាមហើយយ៉ាបាចូលថ្នាក់យុនបាទលើកឲ្យរាជ
រាជអូជាប់បាំងអូចូលក្បាលអូយអូមែនតើបាទចាប់បាំងរាជពីជាប់បងប្អូនបាទបាទមេងហួងគាត់ទៅតែមកពីខាងវៀតណាមបងប្អូនបាទបាទអញ្ចឹងបាទដកស្រង់បច្ចេកទេសបាត់ពិសោធន៍នេះគឺប៉ះជាមួយនឹងវៀតណាមបាទក៏មិនធម្មតាដែរបាទទៅវៀតណាមគេចង់ខ្លាចហ៎បាទមេងហួងបាទល្បីមែនល្បីតែត្រឹមស្រុកខ្មែរទេបាទមេងហួងនេះបើលើទស្សនាការប្រកួតជាបន្តបាទសេវាអាយ៉ាបាទកលិចបាទរេចាប់ឲ្យកលិចឲ្យអូយយន្តាវាខ្លីទៀតបាទបកែណាបងប្អូនបាទបាទខ្លីខ្លីបើលើទស្សនាបន្តមកបាទសេវាពីសមត្ថយន្តអឺបលទស្សនាបន្តបងប្អូនបាទសេវាពីនោះអីយូយបាទចូលថ្នាក់រាជបាទលើកឲ្យយុនអូយបាទយុននេះធ្ងន់ណាស់បងប្អូនបាទក្របនេះបលដោសេវាបងប្អូនបាទពីយុនបាទចូលថ្នាក់ឌូអាយ៉ាឆ្លងចាក់អូយជាប់បាំងបាត់ហើយជាប់បាំងវិញបងប្អូនបាទជាប់បាំងវិញបន្ទុះឡើងបាទដូងបងមកដូងបាទបាល់ដូបាទសេវាពីឌូកខ្សែត្រង់អីយូយស៊ីសេវាវិញបាត់ទៅហើយបាទឌូកស៊ីសេវាយន់បាត់ទៅហើយបាទបន្ទុះឡើង5បងប្អូនបាទ5ទល់នឹង3បាទមីអូនគីមកអត់ដែលអូបាត់ទៅសោះបាទជួយនេះនេះផាសេអូយទៅយំជុំបាទបាត់មួយបាទទស្សនាការប្រកួតជាបន្តបងប្អូនបាទសេវាពីយុនបាទខ្សែត្រង់មកចូលថ្នាក់លើកឲ្យមេងហួងមេងហួងនេះចាប់សែងមកមកឲ្យលោកចូលកាមេរ៉ាហើយចូលថ្នាក់រីកលើកឲ្យយុននេះបោះផត់អូយបាទផត់ដៃបាត់ហើយឥឡូវទស្សនាការប្រកួតជាបន្តបងប្អូនបាទសេវាពីយុនមកគ្រាប់ទៀតខ្សែត្រង់អាយយបាទកែបានពីមេហួងអូយជាប់បាំងណែនម្ដងបាទជាប់បាំងណែនបាទបន្ទុះឡើង4បងប្អូនបាទ4ទល់នឹង5បាទចុកលុតបានមើលពូនេះបាទលេខយើងជំនួសបាទទស្សនាបន្តបងប្អូនបាទសេវាពីសមត្ថយុនមកគ្រាប់ទៀត4ទល់នឹង5បាទចូលថ្នាក់ឌូបាទសេវាមកកោងឲ្យមេយួងអូយមេយួងមករាប់នេះបាទវាយខ្សែត្រង់តែម្ដងបងបាទទស្សនាបន្តបងបាទសេវាពីឌូទៅហើយណែចូលថ្នាក់រាជស៊ីសេវាបាត់ទៅហើយបន្ទុះឡើង6បាទខាងឌូ6ទល់នឹង4បងបាទស៊ីសេវាបាទសម្បត្តិរាជបាទទស្សនាបន្តបងបាទសេវាពីឌូមកគ្រាប់ទេបាទចូលថ្នាក់អាយ៉ាចាក់អើអូយបាទជំនួបដ៏អស្ចារ្យនេះបងបាទពិតជាក៏ក្រើកធ្វើឲ្យបងប្អូនអ្នកទស្សនាបាទមិនប
បាទខបអំណងទេបាទគូ3ស្មើបាទលំដាប់ស្រុកខ្មែរបាទក្រេត A បាទធំមកហើយបលិសេវា2យន្តបាទបន្ទុក4ទល់នឹង6ចូលថ្នាក់មេញហួងអាយ៉ាមកវិញហើយមេញហួងទៅហើយបាទចេញទៅក្រៅបាទបន្ទុកឡើង5មកបាទ5ទល់នឹង6បាទមេញហួងសេរីមុនចានោះមកបាទទស្សនាបន្តទៀតមកសេវាពីសម្បត្តិយន្តមកគ្រាប់ទៀតចូលថ្នាក់ឌុកអូយបាទផ្លុងចាប់បាទប្រវាចាប់ហ่ะសេវាយន្តមេញហួងអូយមេញហួងបាទទស្សនាជាបន្តមកបាទសេវាពីបាទឌុកអាយយូយស៊ីសេវាបាត់ទៅហើយបាទឌុកបាទបន្ទូឡើង7បាទឌុកបាទលោកស៊ីសេវាបាត់ទៅហើយបាទប្រឡោះកដាលបាទ7ទល់នឹង5បងប្អូនបាទបាទសេវាពីឌូបមកគ្រាប់ទៀតហើយយោបាទចូលថ្នាក់រាជបាទរាជផ្លុងចាប់ដែរឥឡូវនេះយន់អូយយន់ត្រាវែបាទត្រាវែខ្លីនេះគឺបាទយន់ច្បាស់ណាស់បងប្អូនបាទបាទងាយចាប់បាំងយន់ជាប់ទេបាទត្រាវែខ្លីឥឡូវដូរសេវាពីសមត្ថយន្តត្រឡប់មកវិញបាទបន្ទុក5ទល់នឹង7បាទទស្សនាកុំប្រព្រឹត្តផ្នែកមុនមកអាយយោបាទចូលត្រាប់មេញហួងបាទសិតតែពិបាកចាប់សេវាឲ្យមេញហួងអូយវាយគម្រាមបាទអត់ប៉ះបលេទេមេញហួងនេះវាយវាយដល់ហើយបាទចង់ផ្លាត់សម្លេងមកបាទចង់ផ្លាត់សម្លេងមកគូនេះបាទបន្ទុកខាងឌុក7បាទយន្តបន្ទុក5បាទយន្តរាជបាទទស្សនាបន្តបាទសេវាពីសមត្ថឌុកខ្សែត្រង់ឲ្យចូលត្រាក់អាយអូយស៊ីសេវាយន្តបាត់ទៅហើយស៊ីសេវាយន្តបាត់ទៅហើយបាទបន្ទុឡើង8ធ្វើការដូរលេងបាទ8ទូបាទយូអេមែននាងបងមារីរីទស្សនាកម្មគូជាបន្តបាទសេវាពីឌុកបាទត្រឡប់មកវិញបាទចេញបាទចេញឲ្យរួចពីបលេមកបាទតាក់បលេបាត់ទៅហើយឥឡូវបាល់ដូរមកខាងយន្តវិញរីវាយចេញពីយន្តឥឡូវទស្សនាបន្តមកបាទសេវាពីសមត្ថឌូកត្រឡប់មកវិញឌូកចូលត្រារាជបាទលើកឲ្យយន់អូយយន់បាទបែកបាំងបាត់ទៅហើយឥឡូវទស្សនាបន្តមកបាទសេវាដូរចេញពីឌូកបាទចូលត្រារាជបលើកឲ្យរៀងរៀងត្រាវែនេះអូយបាទល្អមែនតើមករៀងរៀងស្វីវាយចេញពីយន្តស្រែស្រែបាទជាមួយយន្តទៅឲ្យពីយន្តចូលសម្រាប់ទូបាទសេអោយបលើកទស្សនាបន្តមកបាទសេវាពីនោះចូលត្រារាជបាទលើករាជរាជអូយបែកបាំងមេញហួងបាត់ទៅហើយរាជរាជឲ្យចេញពីយន្តស្រែស្រែហើយហើយពីបងមិនទុកប្រកបទៅបងបាទលើនេះបាទយន្តស៊ីសេវាបាត់ទៅហើយមួយបាទបន្ទូឡើង6បាទ6ទល់នឹង8បាទល្អមែនតើតោះឲ្យពីយន្តចេញបាទបងសុំជាមួយមួយនោះ
បាទលោកទស្សនាបន្តមកសេវាពីឌូចូលកញ្ញារាជបាទលើករាជរាជអូអូយអូយបាទរាជវាយដល់បាទនេះមកណាបាទបន្ទុក86ទៅបូឡូណាយូនហើយពីយូនទៅទៅក្រុមតែប៉ុណ្្នឹងឥឡូវទស្សនាបន្តបងបាទសេវាពីឌុកត្រឡប់មកវិញហើយចូលត្រយុនបាទលើកឲ្យរេតរេនីប៉ាតូពីយូនបាទទស្សនាបន្តទៀតមកបាទអាយ៉ាឆ្លងអូយរេតដាក់មកក្របនេះបាទស៊ីបាត់ហើយបាទបន្ទុះឡើង7បាទ7ទល់នឹង8បងបាទឥឡូវយើងជំនួសបន្តទៀតបាទទស្សនាបន្តបងបាទអូយស៊ីខ្សែត្រង់មកគ្រាប់ទៀតបាទមេញួងបន្ទុះ8ស្មើបាទបាទយុនស៊ីមកគ្រាប់ទៀតបងបាទឥឡូវទស្សនាបន្តបងបាទបន្ទុះ8ស្មើបាទសេវាពីយុនបាទចូលត្រកបាទលើកឲ្យមេញួងមេញួងមេញហួងបែកបាំងរាជបាត់ទៅហើយបលទស្សនាបន្តមកបាទសេវាពីឌូកចូលត្រាក់បារាជហើយអើយន់នេះអូយបាទឥឡូវស៊ីសេវាមកគ្រាប់ទៀតបាទទៅហើយបាទពីយុនមួយបាទបន្ទុះឡើង9បាទ9ទល់នឹង8បាទបាទយុនស៊ីសេវាបាទឥឡូវទៅមកគ្រាប់ទៀតអុយយោយត្រាវែក្លៃត្រាវែក្លៃបាទពីយុននេះមកគ្រាប់នេះបាទល្អមែនតើបាទបន្ទុះឡើង10 10ទល់នឹង8បាទស៊ីសេវាបាទសុទ្ធតែម្ដងបាទ2គ្រាប់នេះបាទ6 KVU អពុនត្រាសម្រាប់6 KVUបារីរីទស្សនាបន្តមកបាទចូលត្រាឌុកបាទលើកឲ្យអាយ៉ាឌុកអូយបាទឆ្កឹះមកគ្រាប់នេះល្អមែនតើហើយហើយជេស៊ីអេនត្រីបាទជិះពីបោប្លណាពំពេញនេះគឺទឹកមកវាវាយជេស៊ីត្រីហើយជំនួសត្រីមកប្លណាបាទលោកទស្សនាបន្តមកបាទសេវាពីបាទសមត្ថឌុកអូយបាទចេញក្រៅយើងមកចេញក្រៅបាទពីយុនខ្លួនទៅខ្សែត្រង់អូយបាទយុនស៊ីខ្សែត្រង់មកគ្រាប់ទៀតបងបាទបន្ទុះឡើង11ទល់នឹង8បាទស៊ីសេវាសតតែម្ដងបាទយុនរីទៅហើយចេញពីយុនខ្សែត្រង់ហើយទៅរបស់យើងបាទពីយោនគូទៅគោះពីហួងចាំយកបានដកកែឲ្យមិញហួងមិញបាច់3បាច់អូអូយចូលត្រកយើងមិននៅទេហើយនេះបាទទៅតែគូនេះទៅមួយនេះចិត្តពីមកដល់អពុនត្រាបាទលើទស្សនាបន្តមកបាទសេវាពីឌូកបាទបន្ទុក8 11ចូលត្រកយន់នេះយ៉ាណូបាទទេអូលើកឲ្យយន់ហើយយ៉ាបាទចូលស្វេវិញហើយឌូកអឺចេញក្រៅបាត់ទៅហើយតែចេញក្រៅបាត់បាត់ទៅហោត្រូវ2ដងមកកាមេរ៉ាបាទត្រូវ2ដងហើយបាទតាមការទស្សនាបន្តទៀតមានឲ្យ2យកមកជួយជំនះ3បាទសេអើគូនេះគាត់ទៅចូលយ៉ា
អូយល្អមែនតើបាទបាទមកគ្រាប់នេះបាទមេងហួងដល់ហើយឥឡូវយើងនឹងមកសតិរៀងស្មីបាយចេញពីឌូបលទស្សនាបន្តមកបាទសវ៉ាពីឌូចូលថ្នារីយ៉ាណូបាសេអើយយូនត្រាវែមកគ្រាប់ទៀតបាទល្អមែនតើបាទយ៉ាណូមកព្រេងហើយបាយចេញពីឌូចេញត្រាបាទទៅទៅបាទឥឡូវយើងនឹងដល់មកត្រេងបាទយ៉ាណូវិញក៏ទៅរបស់តោតោវិញក៏ដល់ដល់ទៅធ្នងអាមូវេបាត់បន្ទូបាន9ទល់បាទបន្ទូឡើង9របស់មក9ទល់នឹង11បាទជំនួសឌូមកហើយមកប្រណាត្រីទៀតទូជាប់ទៀតចូលទៅយុងហើយនេះបាទសេឲ្យទៅយុងហើយជុំបច្ចុប្បន្នអូយតាមទីអត់ទាន់ទេពីត្រីហើយនេះបាទគេយូរដល់បងអត់ជួយគ្នាតោះហើយនេះទៅវិញស្វែងបាទចេញពីយុងមិនតល់ហើយចូលត្រង់ត្រីហើយនេះបាទសេឲ្យទៅត្រីទៀតទៀតអូហើយនេះបាទទៅបាទឥឡូវទស្សនាបន្តមកបាទសេវាពីឥន្ទ្រីវិខិតដូចបាទបន្ទុក9ទល់នឹង11ហើយជួយដូចមកប្រណាបាទចេញទៅបាត់នេះបាត់ទៅបាទ965ក៏គុណក្រានបងប្អូនយើងបាទទីទៅហើយចូលត្រូវអញ្ញាទៅណាទៅណាបាទលោកគ្រូអញ្ញាចូលត្រូវអញ្ញាទៅបាទហើយទៅគួចទៀតគួចទៀតសូមប្រតិភិជនចិត្តកម្មការគឺអបលោកប្រកបបាទជាគណៈដើមនោះបាទបើជាគណៈជុំឆ្នាំអាចត្រៃបាទគូជុំឆ្នាំរៀនស្វែងមកជាគណៈបាទទីដែរខូចទៀតហើយបាទបាទឌូខូចច្រើនហ្នឹងបងបាទខូចវិរិយទីកម្មពីបានមកនេះឥឡូវនេះរៀនស្វែងឲ្យចេញពីយូរហិនទុំ11ទៅទៅហើយចូលទៅបាទស៊ីសេវាមកគ្រាប់ទៀតបាត់ទៅហើយបាទពីយន្តមួយបាទបន្ទូឡើង12 12ទល់នឹង9បាទលេខក្រៀមសំខាន់ឡើយចូលទៅឲ្យចាំមួយទៀតបាទបាទឲ្យទៅចុះបាច់ព្រោះយឺនតាមជាអត់បានទេវីហុកបីកាយអត់ណាស់ឥឡូវនេះបាល់ទូបលនីមួយបាទទស្សនាកម្មគូជាបន្តបាទឥឡូវនេះបាទមេងហួរឡើងបាទវាយស្វីសម្ដងមកចូលថ្នាក់ហើយនេះបាទសេបាទលើករៀបរៀបបោះបាត់ទៅហើយឥឡូវនេះបាទលោករៀងស្វីបាយចេញពីយន្តបន្ទុក12ទល់នឹងសម្រាប់បាទយន្តរបស់យន្តស្រែស្រែរៀងហើយឲ្យពីយន្តមកជួធ្នោត្រីបាទមានហួរកែអត្រីអត្រីបោះអញ្ចឹងចាំនោជួទៅវិញបាទយន្តជួចេញខ្លាំងបាត់ហើយអង្គការពុទ្ធបាទមកជួនោះផងនេះរៀងស្វីឥឡូវនេះបាទសេវាពីមេញហួរបងបាទអឺស៊ីបាត់ហើយបងបាទបន្ទុកឡើង10ទល់នឹង12បាទមេងហួងស៊ីសេវាតែម្ដងបាទនេះទីទីនេះទីទីទៅទៅយកប្រទៀតបាទសេឲ្យទៅយកនេះហួងបាយទុំទៅយកតែមិនទៅទេគូទេគូទេណាជូហើយនេះបាល់ទៅបកខាងនេះបាល់ឲ្យយើងយកតរៀងស្វែងឲ្យចេញពីយន់យន់ទៅហើយជូនទៅវិញបាទស៊ីសេវាបាទប្រាប់ទៀតបាត់ទៅហើយបងបាទបន្ទុកជាន់ខ្សែបាទ10 12ដូរសេវាវិញបងមកជាន់ខ្សែអឺ
មេងហួងមកស៊ីសេវាវិញបាត់ទៅហើយបាទ11 12មុនបាទបលទស្សនាបន្តបងបាទសេវាពីមេងហួងអូយគាត់មិនបានទៅគេចិត្តហួងហើយបងណាមកមកនិយាយទៅគេមិនមានកម្លាំងបាទគាត់មិនបានទៅគេរបស់គាត់ពី88 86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 ពីនៅទៅពីនៅបន្តទេមកបាទសេវាពីមេងហួងត្រឡប់មកវិញមេងហួងមេងហួងអត់ទៅធ្នាក់មករៀនឥឡូវនេះយ៉ាងនោះអត់ទៅមករៀនបាល់រត់ទៅអូយយ៉ាងនោះនេះបាត់ហើយបាទទស្សនាបន្តមកបាទសេវាពីយុនទៅលើយទៅធ្នាក់អញ្ចឹងបាទបាទសេបាទគុំស្វានៅត្រាំមកទេហើយហើយអូនោះបាទមកអាយនេះបាទទុកទុកបាយចូលទៅឱកាសសុខញោមការសុខញោមយុនទូទៅចូលទៅ14បាទ14សេចផយហើយបាទយុនបាទបាទ14ទៅនឹង11មុនបាទបាទសុខផយហើយបាទសំរតបាទលានីបាទទស្សនាបន្តទេបាទសេវាពីយុនកាផ្ដាច់អូយបាទចាប់សាប់គ្រប់បាទជ័យជំនះបានមកខាងបាទ2 brother បាទយុនរាជហើយនឹងយ៉ាណូបាទយកឈ្នះបាទឌូ15ទល់នឹង11មុនបាទបាទអរគុណបងសម្រាប់ការទស្សនាវីដេអូនេះបាទ